ចាជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមានស្ងោរជ្រក់មាន់ត្រយូងចេកគ្រឿងផ្សំរបស់វាមានដូចជាមាន់ស្រែមួយទៅប្រហែលជា2គីឡូក៏បានតាមគ្រួសារតូចធំតែគ្រួសារខ្ញុំធំដល់តែមាន់2គីឡូជាងហើយបន្ទាប់មកគឺយើងមានត្រយូងចេក2ផ្លែប៉ុណ្ណឹងទៅហើយនឹងក្រូចឆ្មាមាន5ផ្លែនិងម្ទេសស្លឹកខ្ទឹមហើយនេះជីវែងជីរណានិងជីនាងវងហើយខ្ទឹមសស្លឹកក្រូចសើចរំដេងគល់ស្លឹកគ្រៃនិងខិនឆាយហើយគ្រឿងប្រៃមានដូចជាប៊ីចេងស្ករសអំបិលទឹកត្រីតែ4មុខនឹងទេតោះឥឡូវយើងចាប់ផ្ដើមចូលស្លជាមួយខ្ញុំទាំងអស់គ្នាត្រយូងចេកយើងចង់ប្រាប់ថាទី1គឺយើងត្រូវច្របាច់ចូលទៅក្នុងទឹកសិនបន្ទាប់មកយើងហាន់ត្រយូងចេកដាក់ត្រាំអញ្ចឹងទៅដើម្បីឲ្យត្រយូងចេកយើងបានសកុំឲ្យវាខ្មៅយើងត្រាំហើយត្រាំមួយទឹកម្ជូរអញ្ចឹងហើយយើងស្រង់វាឡើងបន្ទាប់មកយើងលាងជាមួយទឹកស្អាតមួយដងទៀតឥឡូវទឹកយើងពុះហើយតោះយើងចាប់ផ្ដើមស្លទាំងអស់គ្នាគឺយើងដាក់រំដេងចូលទៅខ្ទឹមសគល់គ្រៃស្លឹកក្រូចសើចនិងម្ទេសយើងត្រូវដាក់មួយនៅក្នុងសម្លឥឡូវយើងដាក់សាច់មាន់ចូលទៅទៀតពេលយើងដាក់សាច់មាន់គឺយើងបើកភ្លើងឲ្យខ្លាំងបន្តិចទៅហើយយើងដាក់អំបិលទឹកត្រីស្ករយើងដាក់តែកន្លះស្លាបព្រាកាហ្វេបានហើយធម្មតាស្ងោរជ្រក់មាន់ចំណុចសំខាន់របស់វាកុំប្រើរសជាតិផ្អែមពេកឥឡូវមាន់របស់យើងពុះឆ្អិនគួរសមហើយយើងដួសពពុះចេញកុំភ្លេចប្រសិនបើមានឥឡូវយើងដាក់ត្រយូងចេកចូលទៅច្បល់ឲ្យវាចូលគ្នាឥឡូវឃើញថាប៉ុណ្ណឹងបានហើយកុំឲ្យវាផុយពេកយើងដាក់ប៊ីចេងជាចុងក្រោយយកជាតិរបស់សម្លយើងហើយយើងចាប់ផ្ដើមដាក់ជីហើយភ្លក់ទាំងអស់គ្នាដាក់ជីហើយយើងច្របាច់ក្រូចឆ្មាទៅតាមចំណង់ចំណូលចិត្តរបស់យើងចូលចិត្តជូរប៉ុណ្ណា